ចម្រើនពរចម្រើនពរបានបោញញោមញញោមពួកអីស្មានបោចម្រើនពពីចម្ងាយចម្រើនពរពីចម្ងាយញោមធ្វើអីស្មានបោខំឡាយយូរហើយ Facebook ហ្នឹងសាម្ដងបោញញោមណាទំនេរទំនេរមកចូលមកបោសាមើលតិចគឺខំឡាយ Facebook ហ្នឹងយូរហើយបោចឹងញញុំកុំភ្លេចចូលរួមជួយឡាជួយសៀជួយពលុភ័យជួយខមមិនផងបងថ្ងៃហ្នឹងគឺសាក់ live Facebook នឹងម្ដងបងហើយញញុំចង់សួរព័ត៌អីអាចចូលរួមសួរបានបងសំសាអន្តិចបងព្រោះទុកចោលយូរពេកហើយបងចឹងញាតិញោមឃើញហើយជួយខមមិនផងបងញាតិញោមណាឃើញជួយខមមិនជួយឡាជាសៀផងបងជួយបលោភេកផងបងបាយបាយនេះទុកចោលយូរហើយសកម្មតាញាតិញោមដែលមើលឃើញនឹងជួយជួយសៀឲ្យបានឃើញគ្រប់គ្នាផងបងបើទុកចោលយូរពេកបងចឹងក៏សង្ឃឹមថាញោមបានឃើញហើយគេជួយសៀទាំងអស់គ្នាបងញោមទៅបានមើលឃើញហើយជួយសៀនអ្នកមួយអ្នកមួយផងបងដើម្បីបានជួយរំមើលទាំងអស់គ្នាបង
នេះបានមើលឃើញហ្នឹងណាទុកចោលយូរពេកទាំងហ្នឹងយូរមកឡាយម្ដងបងដើម្បីឲ្យខ្មោចខ្ញុំភ្លេចមកបងអ្នកខ្ញុំមើលឃើញក្តីមិនឃើញក្តីជួយសៀជួយផលោជួយឡាយផងបងជួយខមមិនផងបងចង់គេជួយសៀទាំងអស់គ្នាបងខ្ញុំណាស់ដែលបានមើលឃើញហើយហ្នឹងជួយសៀមណាស់មួយមួយផងបងដើម្បីបានមើលទាំងអស់គ្នាបងតាញ៉ាញ់ញោមតោះជាសៀតទាំងអស់គ្នាមកបងបានមិនឃើញហើយជាសៀតទាំងអស់គ្នាបងហើយក៏ចម្រើនពរពីចម្ងាយហើយគ្រប់បែបគ្រប់ទឹកស្មើនឹងញាតិញោមមិនញញឹមណាហូបបាយហូបទឹកហើយក៏ទំនេរទំនេរអាចចូលរួមបានបងជួយខមមិនមកបងអើយស្ងាត់តស្ងាត់តហើយអត់ដឹងទៅតណាអស់ហើយទេនេះជ
ជួយឡាជួយសៀជួយខមមិនជួយផលលោកភេកផងពូសង្ឃាឆឹងអត់ដឹងថាញ៉ាំអំទុនអស់ហើយទេតោះញ៉ាំកុំឲ្យតានីចោលកុំឲ្យស្ងាត់ពេកពូខមមិនស្ងាត់ពេកទៅពិបាកញ៉ាំកុំឲ្យស្ងាត់ពេកពូហើយញ៉ាំចង់សួរពធអីក៏អាចខមមិនមកបានពូចង់សួរអីអាចខមមិនមកបានពូណាចង់សាកសួរអីខមមិនខាងក្រោមបានពូកន្លែងណាឆ្លោយរួចក៏ឆ្លោយប្រាប់កន្លែងណាមិនរួចក៏ប្រាប់ថាមិនរួចពូចឹងញាតិញោមអាចខមមិនមកបានទាំងអស់គ្នាពូតែចំពោះញាតិញោមដែរមិនតន់សម្រាប់តន់អីអាចចូលបានពូណាអាចចូលមើលបានទាំងអស់គ្នាពូនេះគ្រាន់តែជាការសាក់ Facebook បន្តិចពូប្រើអីទុកចោលយូរហើយពូនឹងថានោមមានញាតិញោមមើលអត់ពូនេះគ្រាន់តែជាការសាក់ល្បងពូចឹងសង្ឃឹមថាញាតិញោមជួយឡាយជួយសេជួយខមមិនជួយ follow page ទាំងអស់គ្នាពូបើបានឃើញនៅក្នុងការឡាយហេតុពូណាសង្ឃឹមថាញាតិញោមនឹងចូលរួមទាំងអស់គ្នាពូបើបានឃើញហើយពូប្រៃខាន់ឡាយូហើយពូចឹងសង្ឃឹមថាញាតិញោមឃើញហើយក៏ជួយខមមិនជួយឡាយជាសៀទាំងអស់គ្នាពូខ្ញុំថាញាតិញោមចូលរួមទាំងអស់គ្នាពូតែញាតិញោមកុំភ្លេចចូលរួមទាំងអស់គ្នាមកចូលមកញោមញោមដែរតំណេតំណេប៉ុណ្ណាញោមណាតំណេក៏អាចចូលរួមបានពូអាចសួរធัวសួរអីបានពូញោមចង់សួរអីសួរបានចឹងគឺសង្ឃឹមថាញោមនឹងចូលរួមពូខ្ញុំថាញោមនឹងចូលរួមទាំងអស់គ្នាពូនេះក្រន្តតិកាសាលមកពូប្រអីផេកហ្នឹង Facebook ហ្នឹងទុកចោលយូរហើយពូអញ្ចឹងក៏ខ្លាចញោមភ្លេចមកភ្លេចអញ្ចឹងទៅក៏ឡាយសាកមើលបន្តិចពូអញ្ចឹងញោមចង់សួរអីខមមិនសួរបានពូណា
ឯកមិនខាងក្រុមការឡាយបានបងខាងយូពេកទៅញាតិញោមអត់ប្រហែលជាភ្លេចអស់ហើយខាងឡាយយូពេកបងអ
ចម្រើនពរចម្រើនពរញោមខណ្ឌឡាយទៅស្ងាត់មែនខណ្ឌឡាយទៅស្ងាត់ញោមអស់មែនព្រះដែលបានឡាយ Facebook ក៏ຕົកយូរពេកបងចឹងគឺបានជាស្ងាត់ញោមអស់បងចឹងមកស្ងាត់តែយកអស់លីងហ្នឹងស្ងាត់ឈឹងញាតិអើយទៅណាអស់ហើយមិនក៏មិនឃើញចឹងទៅណាអស់ហើយបងស្ងាត់ឈឹងអញ្ចឹងបងញោមមិនហើយបងជួយឡាជួយសេជួយខមមិនបងញោមដែលមិនទាន់សម្រាប់ប៉ុណ្ណាចូលរួមទាំងអស់គ្នាបងញោមណាខ្លះមិនទាន់សម្រាប់ខមមិនញោមណាខ្លះមិនទាន់សម្រាប់ខមមិនមកបងចឹងសង្ឃឹមថាញាតិញោមនឹងខមមិនមកបងញាតិញោមដែលមិនទាន់សម្រាប់ខមមិនមកបានចម្រើនពរពីចម្ងាយបងអីហូបបាយហូបទឹកគ្រប់គ្នាញាតិញោមតោះញាតិញោមញាតិញោមទំនេរមកបានចម្រើនពរអីខ្ញុំចង់ខមមិនសួរអីអាចសួរបានពរតាមនេះទ
ទីទេអ្នកនៅអើយប្រហែល3នាទីអីអីក៏ចម្រើនពោពីចម្ងាយពោបាត់ពេកនៅយូរពេកទៅអ្នកយមក៏រត់ចោលដែរហ្នឹងពោចង់គំរត់ឲ្យពោមកវិញមកពោអាចត្រឡប់មកវិញបានពូចម្រើនពរចម្រើនពរមិនហើយអ្នកស្ងាត់ឆឹងហើយនេះលេចមកលេចមកហើយបានតែមានខ្ញុំខមមិនសោះសន្តានអ្នកនំអើយអ្នកនំឃើញខមមិនបងពូចម្រើនពូប៉ុណ្ណឹងអ្នកនំ
ហើយសុខសប្បាយគ្រប់គ្នាទេបងប៉ុណ្ណឹងសិនចាប់ពោចម្រើនពរសុំអនុមោទនា